ដល់មកមើលដីមែនតើណាអត់ដូចថ្ងៃមុនទេថ្ងៃមុនមកមើលលេងលេងនឹងណាណីឥឡូវមកមើលមែនតើនេះ តែសិនចាំថើ កន្លែងនេះកន្លែងភ្នំគេកម្ពស់ណាស់នេះកាយបំបាក់អស់ហ្នឹង ញោមនេះបកគោមួយអានេះផ្លូវ ឯណាផ្លូវនេះហ៎ ហ្នឹងក៏ផ្លូវទៅណោ ផ្លូវទៅណាផ្លូវទៅណោះហី បាទហើយនេះផ្លូវចេញទៅណោហើយដែលខ្ញុំនេះអមនេះ ឯណាផ្លូវចេញទៅណោះឯណា ហ្នឹងហ្នឹងផ្លូវ ផ្លូវកាក់ចាក់កោងទេ អាកន្លែងនេះកែងចឹងខ្ញុំនៅកែង ចុះដល់ណាបកគោលដីឯមុខ នេះនេះអានេះកន្លែងខ្ញុំហើយកន្លែងខ្ញុំនឹងទៅក្រោយណោះ ហឹម ណែតណោះ ចាំកលុកហ្នឹងយល់ ហ្នឹងចាំក្លុកគេចាក់ដីឲ្យនេះនៅនេះ នេះនៅបកគោល ហើយទៅដល់ណោះណោះទៅដល់ណោះ 5 10ម៉ែត្រឯង បាទ5 10ម៉ែត្រត្រង់ទៅ រាល់ជាង1 2 3 4 5 1 7 8 9 10 1 12 13 14 15 15ម៉ែត្រក្បាល15ម៉ែត្រ ផ្ទះខ្ញុំផ្ទះខ្ញុំទៅនេះ បែរមកទៅបែរមកទៅនោះហើយក្បាល15គុណនឹង20 3ឡូ1ឡូប៉ុន្មាន1ឡូ10000 10000 ហើយជួយម្រាយ នៅអាមេរិកនៅអូស្ត្រាលីអីអាចទិញបាន1ឡូ10000ក្បាល5ម៉ែត្រគុណនឹង20 5គុណនឹង20 ការខ្ញុំទិញហ្នឹងមិនទាន់ហើយទៀតភ្នំហ្នឹង ថោកហ្នឹង10000នោះ3ឡូ30000 អ្នក ថ្ងៃកាយគេកាយប៉ុណ្ណឹង អ្នកទិញខាងនោះបាក់ចិត្តត្រង់ថាបើ ឡែងនេះភ្នំសុតហើយបើធ្វើផ្ទះអត់បញ្ហាអត់មានរំជួយធរណីទេអត់ភ័យទេភ័យតែរឿងរកកន្លែងដាំលក្រេអត់ឃើញអញ្ចឹងតើឡើយទិញអាចដីយកមកចាក់ទិញអាចដីផ្សេងយកមកចាក់ពីលើពេលដែលយើងឈូសឆាយថ្មនេះហើយណាតើឡាទិញអាដីពីចំការគេមកយកមកដាក់កន្លែងណាដែលយើងទុកធ្វើសួនណាទុកធ្វើសួនដាំបន្លែដាំអីគៀនផ្ទះណាអាហ្នឹងបានហើយតែបើថានេះភ្នំសុតបណ្ដោយបងប្អូននេះភ្នំសុតថ្មភ្នំបំបែកកាយថ្ងៃមុនហ្នឹងក៏ក្រឹកក៏ក្រែងហ្នឹងមើលសាថ្មភ្នំហ្នឹងហើយក្បាល15ម៉ែត្រហ្នឹងហើយដីកូនខ្ញុំទិញនេះក្បាល15ម៉ែត្របណ្ដោយមកនេះ20អញ្ចឹងវា15គុណ20អាចធ្វើផ្ទះបានហើយសល់ដីដាំដំណាំអីគៀនផ្ទះឬក៏ធ្វើកន្លែងសួនដាំបន្លែអីកពេកកពុកអីបាននេះចំណុចដែលគេចង់ធ្វើផ្ទះគឺនៅកន្លែងក្លុកទឹកនេះប៉ុន្តែគេនេះហ្នឹងគេអ្នកលក់ដីហ្នឹងគេចាក់ដីឲ្យយើងស្មើគេមិននៅអញ្ចឹងទេណាគេមិនចាក់ខ្លួនយើងគេចាក់ឲ្យធ្វើផ្ទះនៅកន្លែងក្លុកនេះអីចាអាឡែងទៅនេះមិនមានមិនក្លុកទឹកចឹងស្រាប់មែនអេនេះមិនកាយទេកន្លែងនេះកន្លែងក្លុកទឹកស្រាប់នេះ គេកាយទៅអីថ្មថ្មធំមកទៅណាបាត់ហើយ អេដល់អញ្ចឹងបើនេះគេកាយលុបពីមុនមកមិនពីមុនមកក្លុកកន្លែងហ្នឹងដឹង ថ្មដូចចោដូចចោទៅដល់ពេលគេកាយយូរទៅក្លុក អូដូចអានោះអញ្ចឹងមើលដល់ហើយណោះសិតនឹងភ្នំបងប្អូនកាយបំបែកភ្នំហ្មងកាយបំបែកភ្នំធ្វើដីឡូលក់អញ្ចឹងស្រុកខ្មែរយើងចឹងឯងប៉ុន្តែនិយាយរួមមិនចង់ដឹងណាអ្នកណាអ្នកមកចាស់ដីលក់ទេ ដឹងដីណាគេទេអ្នកលក់ហ្នឹងខ្ញុំអត់ដឹងទេហើយអ្នកនៅនេះក៏ចឹងដែរកាលមុនដីហ្នឹងមានដឹងម្ចាស់កម្មសិទ្ធិណាតទៅពេលឥឡូវអភិវឌ្ឍលឿនទៅអត់ដឹងថាអ្នកណាគេអ្នកលក់ដីហ្នឹងមិនហួសពីអ្នកមានទេធ្វើផ្ទះនៅកន្លែងនៅកន្លែងម៉ែឈរហ្នឹងមែនហើយកាលណាបានគេចាក់ដីឲ្យពេញណា អត់ទេគេឲ្យតែយើងដេញឲ្យតែយើងដេញវេលាហើយគេស្រូតធ្វើឲ្យហើយ អូធ្វើផ្ទះតែមិនដេញវេលាដេញបលួយអីឲ្យតែគេបោះបកគូលឲ្យមកសំខាន់ឲ្យបោះបកគូលឲ្យហើយមកបោះបកគូលជា4ជ្រុងទាញខ្សែមកមើលដឹងប្លង់ផ្ទះបាត់ហ่ะ អើតើចាំអញប្រាប់តាមើលអើយអូមកអានេះចោតត្រេងនេះដល់ហ่ะងើនៅនេះអនាគតទៅស្អុយអាចជន់កគ្នាហ្នឹងប្លង់ចុយម៉ែនៅអញ្ចឹងចេះនៅទេធ្លាប់ដីក្បាល50បដោយ200បានណោះអានោះអត់ចេះនៅចំណុកនិយាយដើមគេហើយដល់ពេលមកនៅនេះទៅពេលដីឡូអញ្ចឹងអនាគតទៅផ្ទះតែយ៉ាបជាប់គ្នាដល់អាឈរនូមតាណាក៏មិនឃើញចង់ចេញនូមមិនបានកើតទេនូមដល់ប្រគុណអត់ចេះនៅទេខ្ញុំប៉ុន្តែកូនខ្ញុំទិញទេដីនេះបើខ្ញុំអត់ទិញទេដីខ្ញុំនៅជនបទគ្រោះក្រហមនោះទេហ្នឹងដីដាំតកួនដាំអីចំណាំខ្ញុំថតតកួនថតអីកន្លែងប្រហូរស្រាពូអីហ្នឹងស្ដីខ្ញុំមានអីលហុកជែកអីហ្នឹងមកកំភ្លេអេហើយយប់ឡើងចង់ដាក់បាសច្រៀងមិនគេអត់មានណាថាឲ្យទេមិនដូចមកនេះជាអៀគ្នាទេគេប្លង់គេអីចង់យើងច្រៀងរ៉ាអូខេហ្នឹងច្រៀងមិនកើតទេហ្នឹងហើយបងអូនមើលនេះទេសភាពថ្ងៃល្ងាចអាណោពណ៌អីហ្នឹងមកសេរីកាយទៀតហើយគេមកកាយទៀតនេះសំខាន់រឿងទេសភាពស្អាតទេនៅនេះបើថាដីស្អាតវាមិនទេដីស្អាតតែដីអែបភ្នំអាហ្នឹងដីចកាគេអាហ្នឹងអត់ល្អបើដីភ្នំនេះស្រួលអត់ចេះដោះស្មៅអានេះគេឈូសឆាយហើយ អត់មើលដីមើលថ្ងៃទីបានណា ហើយមើលថ្ងៃទីនិយាយថានេះឈូសឆាយហើយស្រួលអត់មានចេះដែលស្មៅដោះទេនេះទិញស៊ីម៉ងមករឿយទៅវាមករងព្រឺ មើលតែថ្ងៃទីទេគឺតើមិននេះបាច់ចាំគាត់មើលដីគាត់មើលដីស្អីមើលឲ្យគាត់មើលថ្ងៃធ្វើល្អថ្ងៃល្អហ្នឹង ហើយដល់ពេលដឹងថ្ងៃច្បាស់ហើយខ្ញុំប្រាប់ឲ្យធ្វើនេះហើយលឿនហើយខាងពេលនោះមកធ្វើយកបណ្ដោយ តែគាត់មើលឈ្មោះពីរអ្នកហ្នឹងហើយគាត់ប្រាប់ថ្ងៃឲ្យធ្វើគាត់ ហ្នឹងហើយមើលអញ្ចឹងខាងចាស់ដី មិនឲ្យគាត់មកមើលដីបើប៉ុណ្ណឹងចាំបាច់ឲ្យណាមើលអីសំខាន់ធ្វើរោងមកពេញដីហ្នឹងខ្ញុំបើដីដូចដី អាងហែទឹកបើដូចដីអញនោះអាហ្នឹងក្បាល30បដោយ40អាហ្នឹងវាដីធំហ្នឹងគេត្រូវមើលហើយអាហ្នឹងគេទាញខ្សែខ្វែងមើលវាខ្លាចវានៅចំចំណុច អូជាង ធ្វើបិទកៅតែឃើញជាបិទកៅ ចាំអញថាឲ្យអញទៅថាឲ្យទៅវាស្ដីឲ្យអញវិញគេថា តោះទៅស៊ីស៊ុបស៊ីអីមើលដីមើលអីប៉ុណ្ណឹងបានហើយរន់នោមបាត់ហើយនិយាយរឿងនោមរន់នោមបាត់ហើយណាអរគុណបងប្អូននេះក៏ថតចែករំលែកទេសភាពមកឲ្យមុនមកមើលដីហ្នឹងអត់ដឹងថាដីហ្នឹងកូនទិញកន្លែងណាទេអត់បានដឹងចំណុចគោលដៅទេឥឡូវដឹងហើយដឹងចំណុចអាកន្លែងមកជុំវិញក្លុកទឹកមិញហ្នឹងក្បាល15ម៉ែត្រគុណនឹង20បាទ។ ឥឡូវយប់ហើយថ្ងៃលិចហើយបងប្អូនថ្ងៃលិចហើយអញ្ចឹងក៏ទេសភាពនៅភូមិអីគេអត់ទាន់ស្គាល់ឈ្មោះនេះភូមិអូចក្រមហ៎សល់នៅភូមិអូចក្រមនេះអីភូមិអូចក្រមមែននៅភូមិអូចក្រមថ្ងៃមុនច្រឡំថានៅភូមិផ្សារព្រំភូមិអូចក្រមក្រៀមក្រំដួងចិត្តមែនហ្នឹងមើលសភ្នំអញ្ចឹងចានេះអាផ្ទះថ្មគេធ្វើផ្ទះរបស់ចិនទេអឺផ្អៀងអញ្ចឹងមើល ធ្វើតាមខាងដីតា គេធ្វើតាមស្ថានដី បើឲ្យយើងទៅនៅអត់ស្អីទេ ហើយនៅនេះ វាមិនដែរធ្វើតាមស្ថានដីមិនកឡាប់គេស្ទង់ ផ្ទះនេះក៏ធ្វើ នេះក៏ត្រូវធ្វើតាមជើងឃើញអាឃើញកាយតម្លាក់មក ឃើញអត់មាន ទោះបីគេ ទៀបខ្ពស់ ចាក់ដី ណែគេស្ទង់ហើយគេស្ទង់មកធ្វើស្មើវាណាផ្ទះធ្វើតាមជំរឿចេះទេដេកមិនកើត ដឹងហើយតែបើថាឲ្យធ្វើខ្ពស់ជាងដីអត់ទេនោះឃើញអត់ អានេះអាផ្ទះនោះយើងមើលហ្នឹងគឺផ្អៀងតាមពិតមិនមែនផ្អៀងទេណា តែយើងទៅនៅមានស្អីនេះ តាមពិតមិនមែនផ្អៀងទេគេស្ទង់មកគេទេណា ហ្នឹងហើយហ្នឹងបើខ្ញុំថា នេះផ្ទះនោះដុំដែល ដី ដុំដែលបោះស្អំយ៉ាងណាឆ្ងល់ចេះណែធ្វើផ្ទះបែបនោះគឺផ្ងាក្រោយចឹង តែមីនីតចឹងបងអូនជឿថាផ្អៀងយើងថា ស្អីនេះវា តាមពិតគេស្ទង់ឲ្យអស់នោះ ដីជំរាលចឹង មកពីយើងនៅលើភ្នំដីជំរឿចឹងយើងមើលទៅដូចផ្អៀងចឹង ដូចតែដីយើងនេះដែរហ្នឹងឃើញតែវិញពេលចុះក្រោមហ្នឹង មើលទៀតពេញនឹងដល់ ជាមួយទីទៀតបែកលហឹងអឹងអាប់ហ៎យេអត់អាគេធ្វើផ្លូវកដាលរៀងធំតិចមកហ្នឹងស្អាតហ៎ ហ្នឹងហើយផ្លូវខ្ញុំត្រូវផ្លូវមេផ្លូវធំផ្លូវ14ម៉ែត្រ តឹងគេផ្លូវ14ម៉ែត្រ បាទ ជួយល្អហើយហើយគេធ្វើប្រុងធ្វើផ្សារធ្វើណា គឺផ្សារនោះកន្លែងបកគោភ្លើង ហើយអស់ខាងក្រោយហី ហ្នឹងអាក្រោយផ្ទះខ្ញុំនឹង ធ្វើផ្សារខាងក្រោយអានេះលក់អីវ៉ាន់មុខបានលក់អីវ៉ាន់មុខឯនេះអានេះត្រូវតែនេះបើកហាងកេះកញ្ចក់បើកហាង ខ្ញុំមើលដែរកាលហ្នឹង បើកហាងកេះកញ្ចក់ដៃកញ្ចក់ជើងកែច្រមុះ ភាគរយ60គិតកន្លែងដីស្អាត60ចឹងណាវាមិនបានពេញដូចបើពេញ ផ្សារនៅខាងក្រោយយើងនៅខាងមុខ ពេញវា ផ្សារយើង គេ លក់អីក៏មិនដាច់ដែរមានរឿងបើកហាងសាឡនកេះកញ្ចក់ដៃកញ្ចក់ជើងនេះ បើនេះគេខ្ពស់តែខ្ពស់ត្រូវចាក់ក្បាត់យ៉ែអស់លុយអាក្បាត់ហ្នឹងធ្ងន់ម្ល៉េះក្បាត់ហ្នឹងថែមត្រូវចាក់ឲ្យបាក់ក៏មាន អានេះ ទៀត ផ្លូវគេដែរ ចាក់ក្បាត់មិន ចាក់ក្បាត់ចេះហ៎ចាក់ អានេះមានផ្លូវអានេះផ្លូវ ចាក់រៀបអត់ហ៎ ចាក់បាទចាក់លបងចេះឲ្យចាក់ដីឲ្យស្មើមួយអានេះហ៎ អូងាយទេអា ហ្នឹងអាហ្នឹងធ្ងន់អាហ្នឹងអស់ច្រើន ផ្លូវធំតែក្នុងដីភូមិបាទនេះផ្លូវធំបើមានកស៊ូផ្លូវកស៊ូដល់នេះ អានេះផ្លូវ អានេះអាផ្លូវនេះគេដាក់ផ្លូវជាតិគេផ្លូវកស៊ូគេហ្នឹង ទេនេះមិនផ្លូវរត់នេះផ្លូវរត់ដែរ អានោះផ្លូវក្នុងភូមិ តើធ្វើឯងមើលនឹងលោកផ្ទះម៉ាក់ខ្ញុំមើលយប់ឡើងមិនដឹងថាមនុស្សមិនម៉ែមើលនោះលោកផ្ទះម៉ាក់ខ្ញុំមកទៅដល់នោះពេលយប់ពួកម៉ែហើយចុះនឹងហើយនៅផ្លូវចេញវិញទេ បានចឹងមិនមែនអត់បានទេ ចាអាផ្ទះល្វែងអាក្រោយអានោះក្រោយផ្ទះឯងហី ហ្នឹងហើយ10ហត្តាអត់មានខ្សែ ផ្ទះល្វែងសសនោះបងប្អូន តាំងមុនហ្នឹងហើយគិតចឹងបើសិនជា លក់ឲ្យដីឡូលក់គេអត់មានដី អេគិតមកសោះ គិតទេអាគិតទៅទេតែឯងនឹងឆាណាធ្វើផ្លូវបើធ្វើផ្លូវ នេះធ្វើផ្ទះហើយមានរកស៊ីខាងលក់មាសរកស៊ីលក់មាសហ្នឹងហើយ តែងគេមួយ អឺលក់យូរយូរនៅសល់5ហ៊ុនទេបងប្អូនលក់ចិត្តអស់ហើយនៅ5ហ៊ុនទៀតអស់ហើយតើឥឡូវយើងយប់អីទៅរកស៊ីស៊ុបស៊ីសួយអីបាត់ត្រឹមហ្នឹងហ៎ ថតឲ្យ ហ្នឹងហើយ ជួយសលេងហ្មង អរគុណច្រើនបងប្អូនអើយមើលតែប៉ុណ្ណឹងបានហើយខ្ញុំមិនចេះចូលសំលេងដូចរឿងចិនរឿងភាគទេចូលក្នុងឡានអូខេបាយបិទទៅហូបស៊ុបហូបអីនោះបាទអរគុណជម្រាបលា។